ខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីធម្មទានរបស់យើងនៅក្នុងថ្ងៃនេះថ្ងៃទី14ខែមីនាខែ3ឆ្នាំ2024ខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថានេះគឺជាកម្មវិធីធម្មទានមានន័យថាគឺមានតែបងម្នាក់គត់ដែលជាអ្នកធ្វើធម្មទាននៅក្នុងសម័យកាលនេះព្រោះគឺមានតែបងទេដែលបានយល់អំពីដំណើរធម៌គឺដំណើរកម្មបង្កើតលោកីនាសម័យនេះហើយខ្ញុំក៏សូមបញ្ជាក់ប្រាប់បងប្អូនដែរថានេះគឺជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំពិតជាស្របតាមការព្យាករណ៍របស់ព្រះសម្មាសម្ពុទ្ធមែនសម្រាប់រឿងទាំងអស់ហ្នឹងខ្ញុំក៏សូមបញ្ជាក់ទៅបងប្អូនដែរថាគឺតាល់តែបងប្អូនស្ដាប់ការពន្យល់របស់បងទើបបងប្អូនបានច្បាស់មានសទ្ធាជ្រះថ្លានៅអ្វីដែលខ្ញុំបានរៀបរាប់ពីចំណុចខាងដើមនេះមុននឹងជួននាទីនេះទៅបងថ្ងៃនេះខ្ញុំនឹកឃើញទៅដល់សំណួរដែលបងដាក់ទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមិនចាំបាច់និយាយទៅដល់ប្រជាពលរដ្ឋទូទាំងពិភពលោកទេពីព្រោះពួកគេទាំងនោះរាប់ថាជាបុគ្គលអភ័ព្វដោយគេមិនបានកើតនៅក្នុងប្រទេសគួរសួរថាតើអ្នកស្គាល់អ្នកមានបុណ្យទេហើយបងបញ្ជាក់បន្ថែមទៀតថាតើអ្នកស្គាល់អ្នកមានគុណរបស់អ្នកដែរឬទេមកដល់ត្រង់ចំណុចទៅនឹងខ្ញុំនៅតែចង់បញ្ជាក់បងប្អូនដោយលើកយកពុទ្ធដីកាគឺពាក្យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងថាដើម្បីស្គាល់ព្រះពុទ្ធដើម្បីស្គាល់ព្រះអង្គថាជាព្រះពុទ្ធព្រះពុទ្ធបានប្រាប់ថាតថាគតគឺជាតថាគតព្រះអង្គគឺជាព្រះពុទ្ធតួអង្គដែលកំពុងតែនិយាយនេះគឺជាព្រះពុទ្ធក៏ប៉ុន្តែដើម្បីស្គាល់ដើម្បីស្គាល់ថានោះជាព្រះពុទ្ធមិនមែនស្គាល់ដោយភ្នែកឬក៏ឮដោយតិចគេថាទេព្រះអង្គប្រាប់ថាដើម្បីស្គាល់តថាគតគឺអ្នកត្រូវតែយល់ធម៌ដើម្បីស្គាល់តថាគតគឺអ្នកត្រូវតែយល់ធម៌មកដល់ត្រង់ហ្នឹងខ្ញុំចង់ឲ្យបងប្អូនចាប់អារម្មណ៍នៅអ្វីដែលខ្ញុំនិយាយមុននេះបន្តិចថានេះគឺជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គហើយនេះគឺគ្រាន់តែចំណុចមួយក្នុងចំណោមចំណុចដ៏ច្រើនទៀតដែលជាពុទ្ធដីកាហើយត្រូវបានបងយកមកបំភ្លឺសារជាថ្មីដែលសេចក្តីនោះគ្មានអ្នកណាម្នាក់នៅក្នុងលោកនាសម័យនេះមិនត្រឹមតែមនុស្សមិនត្រឹមតែលោកសង្ឃមិនត្រឹមតែធម្មចារ្យនៅក្នុងស្រុកខ្មែរទេសូមបីតែមនុស្សទូទាំងលោកគឺថាគ្មានអ្នកណាមួយអាចបំភ្លឺសេចក្តីនឹងបានទេគឺមានតែបងទេដែលអាចបំភ្លឺសេចក្តីនៃពុទ្ធដីកានេះបានតើនៅត្រង់ណាខ្ញុំចង់លើកនៅត្រង់ណាគឺនៅត្រង់អដ្ឋង្គិកមគ្គអដ្ឋង្គិកមគ្គបកប្រែថាគេបកប្រែថាផ្លូវត្រូវគេបកប្រែថាផ្លូវត្រូវបងប្អូនស្ដាប់លោកទេសនាខ្ញុំផ្ទាល់
ខ្ញុំផ្ទាល់គឺខ្ញុំបានអានសៀវភៅដែលគេបកប្រែក្នុងផ្ទាល់ហើយខ្ញុំក៏បានស្ដាប់លោកសង្ឃនៅក្នុងស្រុកខ្មែរនិងអ្នកទេសនានៅក្នុងស្រុកខ្មែររួមទាំងខ្ញុំបានអានសៀវភៅដែលគេនិយាយគេហៅពុទ្ធ Buddhism នឹងគឺព្រះពុទ្ធសាសនានឹងដែលលោកសង្ឃបរទេសមានលោកសង្ឃថៃលោកសង្ឃភូមាលោកសង្ឃស្រីលង្កាលោកសង្ឃម៉ាឡេលោកសង្ឃសិង្ហបុរីដាឡៃឡាម៉ាគឺខ្ញុំមើលទៅគឺមានគេមានតែបកប្រែទេគឺថាផ្លូវត្រូវគេអត់ដែលពន្យល់ថាផ្លូវនឹងស្អីគេចង់និយាយផ្លូវអីផ្លូវត្រូវនោះអត់មានទេក៏ប៉ុន្តែពេលដែលបងប្អូនស្ដាប់បងវិញគឺបងបានញុចទៅរអារម្មណ៍យល់នៅក្នុងរឿងនឹងគឺបងថាផ្លូវត្រូវតើផ្លូវអ្វីបងប្អូនតើនេះផ្លូវត្រូវនឹងគឺផ្លូវអ្វីដល់ទៅពេលងាកទៅខាងគេនោះគេបកប្រែថាផ្លូវត្រូវតែគេមិនបានប្រាប់ថាផ្លូវត្រូវនឹងគឺផ្លូវអីទេគេមិនទាន់បាននិយាយថាផ្លូវត្រូវនឹងគឺផ្លូវអ្វីផងគេបានចូលទៅដល់សេចក្តីទៅដល់រឿងមួយចំណុចទៀតនៅក្នុងរឿងនឹងតដែលគេថាផ្លូវត្រូវមានអង្គ8គេរាប់ហ่ะមិនទាន់ដឹងថាផ្លូវត្រូវនឹងស្អីទេគឺគេចូលទៅដល់ផ្លូវត្រូវមានអង្គ8ភ្លាមមានសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចាសម្មាកម្មន្តៈសម្មាវិជ្ជាមិសម្មាជីវៈសតិសម្មាធិទៅគឺគេរាប់អង្គនឹងយកតែម្ដងតែគេមិនទាន់បានប្រាប់ថាស្អីគេផ្លូវអារម្មណ៍ត្រូវនោះគេមិនទាន់បញ្យល់ប្រាប់ផងហើយគេមិនទាន់បានប្រាប់ថាផ្លូវស្អីផងមិនមែនផ្លូវអារម្មណ៍ទេផ្លូវអារម្មណ៍នឹងគឺពាក្យរបស់លោកពូគេមិនទាន់បានប្រាប់ថាផ្លូវត្រូវនឹងស្អីផងរួចក៏គេចូលទៅដល់អង្គទាំង8នៃអដ្ឋង្គិកមគ្គគេរាប់សម្មាទិដ្ឋិសម្មាកម្មន្តៈនឹងត្មងសម្មាសង្កប្បៈនឹងត្មងដល់ពេលគេបកប្រែដោយសារតែគេមិនយល់គេបកប្រែថាសម្មាទិដ្ឋិយល់ត្រូវគេបកប្រែសម្មាទិដ្ឋិការយល់ត្រូវបងប្អូនបកប្រែមើលការយល់ត្រូវនឹងនៅណាទេការនោះនោះហើយអាណាអ្នកយល់ត្រូវបងប្អូនឃើញបាត់សេចក្តីទេឃើញបាត់សេចក្តីនៅក្នុងពុទ្ធដីកាមួយមួយនឹងទេហើយដល់ទៅពេលងាកមកបងវិញគ្រាន់តែមកដល់កន្លែងដែលបងនិយាយថាផ្លូវត្រូវនឹងបងសួរថាផ្លូវត្រូវនឹងផ្លូវស្អីផ្លូវស្អីនេះគ្រាន់តែដាក់ប៉ុណ្ណឹងភ្លាមណាបងប្អូននឹងមានសទ្ធាថាអូបងគឺជាអ្នកណាហើយគឺថាដឹងថាបងគឺជាអ្នកបំភ្លឺមេរៀននឹងឡើងវិញឬក៏អត់ហើយហើយបងថែមទាំងបញ្ជាក់ទៀតថាបងប្អូនគិតបន្តិចធម្មតាតែមានផ្លូវត្រូវគឺមានផ្លូវខុសហ่ะអាលោកសង្ឃនោះគ្មានប្រាប់ផ្លូវខុសនឹងស្អីទេអត់ដឹងតែផ្លូវខុសទេផ្លូវខុសគេរាប់អាផ្លូវខុសនោះមានអង្គ8គេរាប់បច្ច្រាសមកខាងនេះវិញផ្លូវខុសបើសម្មាទិដ្ឋិយល់ខុសយល់ត្រូវអាមច្ឆាទិដ្ឋិយល់ខុសត្មងប៉ុន្តែអាផ្លូវនោះអត់ដឹងស្អីអាផ្លូវនោះជាផ្លូវស្អីវាអត់ដឹងផ្លូវស្អីគឺគេអត់បានប្រាប់ទេនោះសបញ្ជាក់ប្រាប់សបញ្ជាក់ឲ្យយើងឃើញថាលោកសង្ឃទាំងអស់អ្នកទេសនាទាំងអស់នៅក្នុងស្រុកខ្មែររួមទាំងមនុស្សទាំងអស់ដែលគេថាគេនិយាយពីពុទ្ធសាសនានោះដែរណាគេនិយាយពីពុទ្ធដីកានោះគឺអត់មានអ្នកណាមួយយល់អំពីសេចក្តីនៃពុទ្ធដីកានឹងទេដល់ពេលអញ្ចឹងមកដល់ត្រង់ហ្នឹងតើបងប្អូនខ្លាចអីក្នុងការសន្និដ្ឋានថាលោកពូគឺជាអ្នកណាបងប្អូនឃើញទេនៅពេលនោះតើបងប្អូនអាចដឹងថាលោកពូជាអ្នកណាឬក៏អត់បងប្អូនអាចដឹងបានឬអត់នេះគឺជារបៀបនៃការថ្ពេចយល់ដើម្បីឲ្យបងប្អូនស្គាល់បងស្គាល់លោកពូថាជាអ្នកណា
ស្គាល់លោកពូបងបានស្គាល់មនុស្សនោះគឺជាមនុស្សយ៉ាងម៉េចផងបងប្អូនឃើញហ៎កាលនោះលោកពូមិនទាន់យល់ធម៌ណាមិនទាន់បានពយល់អំពីធម៌នឹងណាតែបងប្អូនមើលដំណើររបស់បងមើលតាំងពីពេលនោះម្លេះដែលបងនិយាយថាកាលណាអ្នកស្ដាប់ដោយល្អអ្នកស្ដាប់ដោយត្រឹមត្រូវអ្នកនឹងបានចំណុចពីពីការស្ដាប់ដោយត្រឹមត្រូវដោយស្មោះត្រង់នឹងទី1គឺបងប្អូននឹងបានយល់នៅអ្វីដែលគេកំពុងតែនិយាយនោះហើយទី2បងប្អូននឹងបានស្គាល់ស្គាល់អីខ្លះស្គាល់តាំងពីទឹកចិត្តហើយនឹងស្គាល់ទាំងសមត្ថភាពបញ្ញារបស់បុគ្គលនោះតែម្ដងអានឹងមិនការស្គាល់មិនការស្គាល់អំពីបុគ្គលនោះហើយមើលតាំងពីពេលនោះបងមានទាន់និយាយពយល់ធោះណាតែបងប្អូនមើលអ្វីដែលបងនិយាយពីពេលនោះមើលតើវាមានខុសអ្វីពីបងនិយាយនៅក្នុងពេលនេះដែរឬទេអញ្ចឹងខ្ញុំចង់បញ្ញាក់ប្រាប់បងប្អូនថាគឺមានតែការស្ដាប់ហើយយកទៅពិចារណាដោយស្មោះត្រង់ទេទៅបងប្អូនបានស្គាល់លោកពូបានស្គាល់បងថាគឺជាណាណាជាកិច្ចបន្តខ្ញុំសូមជូននាទីនេះទៅបងតាំងពីឆ្នាំ19ឆ្នាំ2006ពូចាប់ដើមកាន់ក្បាលមីក្រូគឺពូនិយាយពន្យល់ហេតុផលជានិច្ចកាលក្មួយឃើញសភាពផ្លែករបស់ពូហ៎តាំងពី2006ពូបើកគណៈបកមកពូកាន់ក្បាលមីក្រូពន្យល់គេគឺពូនិយាយពីហេតុផលជាប់ជានិច្ចនេះជាលក្ខណៈមួយដែលអាចឲ្យក្មួយជាមូលដ្ឋានក្នុងការពិចារណាថាពូជាណាគិតឲ្យគ្រប់ជ្រុងជ្រោយថាពូជាណាព្រោះហ្គេមក្នុងវគ្គនេះគឺអ្នកស្គាល់អ្នកមានបុណ្យទេអ្នកស្គាល់គុណឪពុកទេតែអ្នកគិតមិនយល់អ្នកមិនស្គាល់គុណឪពុកទេអ្នកមិនស្គាល់អ្នកមានបុណ្យទេតាំងពីឆ្នាំ2006មកពូបាគណបៈគឺពូកាន់ក្បាលមីក្រូបយលរហូតបយលហាត់ផលរហូតអញ្ចឹងបើ LDP ណាក្នុងពេលបច្ចុប្បន្ននេះនិយាយថាពួកអ្នកនៅ highway ហ្នឹងជឿតាមពូពូអត់ចង់និយាយទេពាក្យហ្នឹងវាធ្ងន់ណាស់ចំពោះពូដែលប្រើចំពោះអ្នកទាំងអស់គ្នានោះប៉ុន្តែជារឿងពិតដែលអ្នកទាំងអស់គ្នានោះបានប្រព្រឹត្តមែនពូនិយាយថាហើយល្មើលគុណណាហើយអកតញ្ញូណាហើយនិយាយថាពួកអ្នក highway ហ្នឹងគឺពួកអ្នកអត់ក្បាលជឿតាមតពូតាំងពី2006អញកាន់ក្បាលមីក្រូមកអញដើរណាជឿដែរអញបញ្យល់រហូតកញ្ញាអញនឹងដែរឥឡូវអញថាពួកអ្នក highway ហ្នឹងគឺថាជឿទៅតាមពូហើយអីគុណល្មើលគុណម៉េចហើយអកតញ្ញូម៉េចហើយអត់ស្គាល់គុណឪពុកហើយទេអីអញអត់ដាល់ហើយពីណាមកឲ្យជឿអញទេរាល់ការសន្និដ្ឋានថាអញថាឲ្យពីណាអញបលៀតហាត់ផលមកកណោដើម្បីគ្រប់គ្រងការសន្និដ្ឋានរបស់អញថាអ្នកនឹងអញ្ចឹងអ្នកនឹងអញ្ចឹងអញមិនសេរីអាញៀនភូសាហើយអញមកខៈបរោះទៅទេកាលពីមុនវាថាអញនឹងដូចប្រសិទ្ធអាមន្ត្រីតាវានោះអ្នកថាឥឡូវធ្លាក់មកមោខៈបរោះក៏វាដែរគឺនិយាយគេអត់មានហេតុផលហេតុផលគឺជាភ័ស្តុតាងគ្រប់គ្រងពាក្យសម្ដីដែលខ្លួននិយាយភ័ស្តុតាងគ្រប់គ្រងខ្លួននិយាយថាគេចេះព្រោះហេតុអី
ដូចខ្ញុំនិយាយពីអាខ្ជាថាអាខ្ជាចេះអានិកវ័នចេះបុត្រវងចេះខ្ញុំថាសំរងស៊ីចេះកឹមសុខានចេះគឺថាខ្ញុំប្រាប់ហេតុផលទាំងអស់ជាលក្ខណៈខុសគេតិចអ្នកមានបុណ្យទៅរំលងភ្នែកបញ្ញារបស់អ្នកទៅអ្នកមានបុណ្យមកកើតស្រុកខ្មែរហើយអ្នកមើលមិនយល់ដល់ពេលទឹកលិចលោកមកតាំងយំស្រែកស្ដាយក្រោយរឿងហ្នឹងវាអញ្ចឹងវាត្រូវតែអញ្ចឹងរឿងវាត្រូវតែអញ្ចឹងគឺថាសត្វដែលអត់មានសត្វដែលទ្វាខួរមិនមែនជាទ្វាមនោគឺប្រហោងអញ្ចឹងគឺថាស្រែកបាច់ក៏ដោយហេតុផលឲ្យនៅនឹងមុខគិតមិនយល់មកពីអីថាមកពីសភាពលក្ខណៈរបស់វិញ្ញាណវាគឺជាវិញ្ញាណដេញយុសពចំណែកវិញ្ញាណវិលត្រមាក់ទោះបីបានស្ដាប់មេរៀនប្រពុតហើយយល់មេវាភ្ញាក់ទោះបីបានស្ដាប់មេរៀនប្រពុតហើយយល់ភ្ញាក់ពីយុសពទោះបីមិនទាន់បានស្ដាប់មេរៀនប្រពុតយល់ក៏ដោយវិញ្ញាណដែលវិលត្រមាក់ជាវិញ្ញាណដែលប្រុងតែនឹងភ្ញាក់ហើយប្រងតានឹងភ្ញាក់ហើយយល់ហើយដល់ពេលបញ្យល់ទៅមេរៀនប្រពុតទៅគឺវាភ្ញាក់ហ្មងវាប្រងតាភ្ញាក់ហើយអាដំណើរប្រងភ្ញាក់ហ្នឹងដែលគេថាអ្នកមានបុណ្យមករែងយុទ្ធសាស្ត្រមានសិលហើយបងប្អូនគិតហេតុផលបើបងប្អូនថាយល់ថាមានសិលហ្នឹងគឺដាក់បាត់លោកធ្វើកឋិនដាក់បាត់លោកធ្វើកឋិនម្ដាយជាម្ដាយអីអាណានសំសិលរក្សាសិលហើយចុះបងប្អូនមកបើគេឲ្យបងប្អូនធ្វើអ្នកមិនបន់បងប្អូនធ្វើម៉េចរែងហាបងប្អូនគិតហេតុផលរែងម៉េចទៅដើរគោះទ្វារយាយឯងធ្លាប់រាប់បាត់លោកអត់អញ្ចឹងសួរអញ្ចឹងអាណាក៏វាថាវារាប់ដែរយល់ទេអញ្ចឹងអ្នកមានបុណ្យមកវគ្គដាកំឡុងត្រដឹងរបស់ប្រពុតហ្នឹងមករែងយុទ្ធនៈមិនសិលគឺមករែងយុទ្ធសັດមានទ្វាមនោអញ្ចឹងសភាពបុយលហ្នឹងបុយលធន់ហ្នឹងសັດណាដែលមានទ្វាមនោគឺចេះស្ដាប់ហេតុផលគឺដឹងហ่ะយល់ហើយអាហ្នឹងហើយរែងយុទ្ធសັດមានសិលនោះសັດមានសិលគឺសັດដែលមានវិញ្ញាណវិលត្រមាក់យល់ហើយបើថាសិលរាប់បាត់លោកនោះមិនបាច់បំភ្លឺទេអញមិនបាច់បំភ្លឺទេពួកអញចេះរាប់បាត់លោកហើយយល់ហើយព្រឹងមិនទេអីចេះរាប់បាត់លោកចេះរក្សាសិលហើយសិលតែបានរក្សាដែរសិលមានជាប្រកដីក្នុងចិត្តអានោះរក្សាយេវិញ្ញាណមានសិលវិញ្ញាណមានសិលជាប្រកដីក្នុងផ្លូវអារម្មណ៍អានោះរក្សាហ្នឹងទៅសុំសិលហ្នឹងអញថាដាំងពីនៅធ្វើយោបាយអញថាជាឯងក៏ប្រើសិលនឹងអស់អាសាអស់ម៉េះហេជាតែមកសុំទៀតយល់ទេដូចសាក់អាគុយអញ្ចឹងភ្លើនោះភ្លើចេញមកអត់យល់ហ្មងសភាពរបស់វិញ្ញាណដែលមិនស្គាល់ខ្លួនឯងគឺអញ្ចឹងវិញ្ញាណដែលមិនស្គាល់ថាខ្លួនឯងជាវិញ្ញាណគឺថាជាវិញ្ញាណនៅក្នុងអវិជ្ជាទេក្មួយត្រូវគិតឲ្យយល់មនុស្សម្នាក់ដែលនិយាយពីស្អីមួយហើយមិនយល់ពីអាសភាពលក្ខណៈរបស់អាស្អីដែលខ្លួនកំពុងតែនិយាយនោះគឺជាមនុស្សឆ្កួតដូចបងប្អូននិយាយពីក្បិលណា
ហើយគេគ្រប់គ្នាគេឆ្ងល់ក្បិលស្អីតានឹងនិយាយពីក្បិលចុះក្បិលឡើងហើយផ្លូវត្រូវផ្លូវត្រូវផ្លូវអីអញឆ្ងល់ទៅងប់ហើយបើហើយមិនឆ្ងល់អើវាដូចគ្នានោះហើយបានវាមិនឆ្ងល់នោះអញឆ្ងល់អូឆ្ងល់ផ្លូវត្រូវផ្លូវត្រូវផ្លូវអីអញបំភ្លឺអត់កើតមកពីអញគិតវាមិនតន់យល់ថាអាវិញ្ញាណនោះជាខ្សែកម្លាំងហើយប្រាច់ជាដឹងដល់ពេលអញ្ចឹងផ្លូវត្រូវអញនិយាយមិនអញចេះនិយាយទេអញមិនស្គួតអញ្ចឹងទេតែអញនិយាយស្អីមួយអញស្គាល់អត្តភាពវាហើយធំជាងគេគឺហើយមិនស្គាល់ខ្លួនឯងហ្នឹងយល់យើងគឺចិត្តចិត្តហ្នឹងស្អីចិត្តគឺចិត្តហ្នឹងចិត្តគឺធម្មជាតិដឹងអធម្មជាតិដឹងស្អីដុំថ្មដីខ្សាច់ផ្សែងហុយហុយស្អីជាស្អីអញថាជាខ្សែកម្លាំងហើយប្រើជាដឹងអញថាអញ្ចឹងមើលអញស្គាល់អត្តភាពវាដែរផ្លូវត្រូវមើលអញស្គាល់អត្តភាពវាដែរផ្លូវអារម្មណ៍ត្រូវអារម្មណ៍ជាអីអារម្មណ៍ជាខ្សែកម្លាំងហើយប្រែជាដឹងហើយវាប្រែទៅជាអារម្មណ៍យល់ទេវាជាខ្សែកម្លាំងហើយប្រែជាដឹងហើយទៅប្រែទៅជាអារម្មណ៍យល់ទេគឺអញនិយាយអញពេចពេចពេចរកការយល់ក្នុងអារម្មណ៍យល់របស់អញថាអញចង់និយាយអំពីស្អីហើយហើយនិយាយថាផ្លូវត្រូវផ្លូវត្រូវនឹងអាកបាញ់អស់គ្រប់គ្នានិយាយផ្លូវត្រូវផ្លូវត្រូវផ្លូវស្អីហើយប៉ុណ្ណឹងហើយលោកសង់មកកណោអាខ្ជាអាស្អីនេះកវណ្ណនេះអីមុតស្វងបុតអីគប់ភ្លឺភ្លឺមិនបានអីអញនិយាយចឹងក៏ឆ្ងល់ហ៎ឃើញបុតស្វងឃើញអាសានសុជាអានេះកវណ្ណឃើញលងងណាហើយប្រពុតប្រាប់ថាគោរពបូជាបុគ្គលដែលល្ងងដូចអនិកវ័នដូចសានសុជាដូចបុត្រវងចោះនរោដោយកិធិមិក្រោយអញមកបំភ្លឺមេរៀនប្រពុតឡើងវិញប្រពុតបរិណពៀនបាត់ហើយដូច្នេះទួលនាទីហ្នឹងនៅលើអញហើយអញថាអញ្ចឹងតេះឌីលបុគ្គលដែលគួរតេះឌីលដូចជាអនិកវ័នដូចជាអាសានសុជាដូចជាបុត្រវងឯហ្នឹងតែទៀតបុគ្គលដែលគួរតែទៀតគឺថាឡើងឋានសួគ៌ដល់គេចាប់យកទៅដាក់មានន័យថាម៉េចអញយល់មានន័យថាភ្នែកបញ្ញាឯនោះភ្នែកគិតហេតុផលនោះភ្លឺណាស់ហើយមើលយល់ហើយដល់ពេលឯងគ្រប់បូជាបុគ្គលដែលមិនគួរគ្រប់បូជាហើយគិតបើគិតខ្លួនឯងតើមានន័យថាភ្នែកបញ្ញាឯនោះគិតហេតុផលនោះវាល្ងងណាស់ដល់គុណដាក់ជាអញ្ចឹងបើគេជេរយើងទីយើងធ្វើចេះធ្វើចោះអាងាត់ព្រោះអីព្រោះអីបានគេជេរហើយនោះអាព្រោះនោះគិតហាត់ផលអត់បានទេវាគិតថាគេជេរវាគេជេរវាគេថាវាសួរគេថាអូវាថាគេសួរវាថាវាបង្កើតខ្លួនវាទេពាក្យហ្នឹងប៉ិនវាថាគេសួរវាថាហើយចុះបើគេសួរបើគេបើគេជេរច្រើនយ៉ាងហ្នឹងរស់ឡើងយ៉ាងម៉េចទៅហើយគេសោចគេថារស់នឹងគេជេរហ្នឹងធម្មតានឹងគេជេរហ្នឹងវាអត់មាននិយាយថាហេតុអីបានគេជេរហើយហើយយកប្រពន្ធគេហើយហេតុអីយីហេតុគាត់ទៅសួរហេតុអត់ចេញគូសភាពឯងអត់ទេគឺថាយើងមិនមែនជាអត្តាទេ
មិនមិនជាសត្វទេសត្វវាមានភ្នែកមានច្រមុះមានត្រចៀកមានដាតងាប់ទៅទៅសត្វព្រលឹងយល់ទេហែងសម័យខ្លួនឯងទេបើអត់មានព្រលឹងចុងទេយល់ទេហែងសម័យខ្លួនឯងទេអញនៅឈួតចុងបើអញទោះបីគេថាព្រលឹងគាត់អញសួរអាព្រលឹងធ្វើពីអីធ្វើពីផ្សែងធ្វើពីធម្មពលធ្វើពីចរន្តធ្វើពីស្អីអញរកអត្តភាពវាយល់ទេអញមិនចេះថាគេថាព្រលឹងព្រមតាមគេរកអត្តភាពវាឲ្យវាដឹងថាវាទៅល្មាច់វាហោះវាញ័រវាអីវាអីល្មាច់យល់ពីដំណើរដំណើរការវាយល់ទេគេថាព្រលឹងចឹងអត់ដឹងស្អីផងយើងអាព្រលឹងអត់ដឹងអីផងវាអត់មានព្រលឹងទេក្នុងលោកបើមានព្រលឹងគេហៅអត្តាពុទ្ធថាអនិច្ចំទុក្ខំអនត្តាអត់មានព្រលឹងទេមានតែវិញ្ញាណសពថ្ងៃហ្នឹងមនុស្សហ្នឹងគឺជារបស់មួយដែលមានវិញ្ញាណយល់ទេរបស់វាអត់ត្រូវមានវិញ្ញាណទេយល់ទេបាទអត់ឈឺទេបាទអត់ដឹងទេវារបស់ដូចគល់ឈើមានវិញ្ញាណដែរប៉ុន្តែមនុស្សហ្នឹងគឺជារបស់មួយដែលមានវិញ្ញាណប៉ុន្តែអារបស់ហ្នឹងវាមានទ្វារ6ទ្វារ5នៅលើសម្បកកាយទ្វារទី6នៅក្នុងយល់ទេអា5នៅក្រៅភ្នែកចមុះទៅជាអណ្ដាតហើយនឹងកាយនៅក្រៅហើយអាខួរនៅក្នុងខួរនឹងចាំយកព័ត៌មានតាមទ្វារទាំងអស់ហ្នឹងយកទៅគិតវិភាគហេតុផលដើម្បីរកការយល់រឿងនោះអ្វីឯងឃើញនោះអ្វីឯងឮនោះស្អីគេយល់ទេវិភាគហេតុផលតើវិញ្ញាណនោះជាសត្វអីអត់ទេយល់ទេវិញ្ញាណអត់ជាសត្វទេជាខ្សែកម្លាំងហើយប្រែជាដឹងអត់មានក្បាលអត់មានកន្ទុយទេអត់មានភ្នែកអត់មានច្រមុះទេយល់ទេហើយអញ្ចឹងឲ្យគិតមើលក្នុងខ្លួនឯងគិតក្នុងក្បាលឡៃក្នុងអារម្មណ៍យល់របស់ឯងតើវិញ្ញាណជាព្រលឹងកើតដែរតើវិញ្ញាណជាអត្តាកើតដែរគិតឲ្យយល់វាគ្រាន់តែជាខ្សែកម្លាំងឲ្យប្រែជាដឹងទេគាត់គិតថាវិញ្ញាណក៏យើងត្រូវតែរោវិញ្ញាណនោះជាស្អីរោអត្តភាពវាយល់ទេជាខ្សែកម្លាំងឲ្យប្រែជាដឹងអានេះរបស់អត់វិញ្ញាណណែដកទូចានតាអត់វិញ្ញាណយល់ទេណោគោកបីមានវិញ្ញាណរបស់ដែលមានវិញ្ញាណយល់ទេគ្រាន់តែជារបស់ដែលមានវិញ្ញាណទេមិនមែនអាវិញ្ញាណនោះជាព្រលឹងទេយល់ទេគិតអត្រង់ឲ្យយល់ដើម្បីពេចរកអត្តភាពវាដល់ពេលយើងនិយាយក្នុងអត្តភាពក្នុងអារម្មណ៍យល់របស់យើងគឺយល់ពីអត្តភាពនោះអានោះមុនគេពួកយើងគឺអានោះមនុស្សគឺមុនគេគឺអានោះតែមិនស្គាល់ខ្លួនឯងមុនគេអាមិនស្គាល់ខ្លួនឯងហើយក្នុងកម្មវិធី game លោកីអាមិនស្គាល់ខ្លួនឯងគេថាមិនឆ្កួតយល់ទេឆ្កួតលោកីគឺថាតែសៃប្រសាទឆ្កួតហៅពេលឆ្កួតមើលប៉ុន្តែឆ្កួតក្នុងកម្មវិធី game គេគឺអាសត្វណាដែលមិនស្គាល់ខ្លួនវាតើវាឆ្កួតហើយមិនស្គាល់ខ្លួនវាហើយបងប្អូនគិតទៅតាក់កា
រួចទៀតបើមិនស្គាល់ខ្លួនឯងផងទៅស្គាល់អីកើតហ៊ានថាហ្មងហេតុអីបានថាតកវិជាបើវាមិនស្គាល់ខ្លួនវាហ្មងស្គាល់គេកើតដែរយល់ទេថាអត់អត់កើតទេណាបើអត់ស្គាល់ខ្លួនឯងផងអត់អត់សត្វអត់កើតទាំងអស់ផ្លូវអារម្មណ៍ត្រូវនឹងគឺថាវាតល់តែស្គាល់ខ្លួនឯងជាស្អីសិនព្រោះហើយមើលព្រោះវិញ្ញាណដឹងភាសានោះជាវេទនាណាព្រោះតែវិញ្ញាណដឹងភាសានោះជាវេទនានៅលើទ្វារនៅលើទ្វារវិញ្ញាណទាំង6ទាំង5ដោយសារទ្វារវិញ្ញាណទាំង5នោះបានប៉ះផ្ទុបនៅភាសាហើយវិញ្ញាណដឹងភាសានោះជាវេទនាយល់ទេវាមិនមែនដោយ AI ទេ AI គឺថាវាដឹងខុសដឹងត្រូវដែរប៉ុន្តែដឹងវាអត់មានវេទនាទេវាដឹងគោកយល់ទេវាអត់មានអារម្មណ៍ដឹងទេយល់ទេដល់ពេលអាវិញ្ញាណវាដឹងជាអារម្មណ៍ដោយសារវិញ្ញាណនេះដឹងភាសានោះជាវេទនាដោយសារអានឹងហើយអារម្មណ៍អញបានលោតចូលក្នុងផ្លូវអារម្មណ៍មិនឃ្វីទេយល់ទេលោតចូលក្នុងផ្លូវអារម្មណ៍ផ្លូវអារម្មណ៍ទុកធ្វើអីផ្លូវអារម្មណ៍ទុកគិតវាលោតចូលផ្លូវគិតយល់ទេមិនលោតចូលទ្វីទេមិនអារម្មណ៍អញលោតចូលទ្វីទេអារម្មណ៍អញលោតចូលផ្លូវអារម្មណ៍យល់ទេផ្លូវអារម្មណ៍នោះទុកគិតយល់ទេវាលោតចូលផ្លូវអារម្មណ៍យល់ទេដល់លោតចូលផ្លូវអារម្មណ៍ភ្លាមវាសម្គាល់ថាខ្លួនវាជាសត្វយល់ទេសម្គាល់ថាខ្លួនវាជាសត្វតណ្ហាកើតមានលើផ្លូវអារម្មណ៍យល់ទេលើផ្លូវអារម្មណ៍យល់ទេមិនលើកាយទេលើផ្លូវអារម្មណ៍តណ្ហាកើតមានលើផ្លូវអារម្មណ៍រួចហើយតទៅក្បាលចាក់មជ្ឈលប៉ັບលើស្បែកក្ផ្លូវហើយវាឆ្លងកាត់ផ្លូវអារម្មណ៍ហ្នឹងវាឆ្លងកាត់ទៅវាអារម្មណ៍អញលោតចូលភ្លុកតណ្ហាកើតមានឡើងយល់ទេលើផ្លូវអារម្មណ៍យល់ទេរួចហើយបានតទៅក្បាលផ្លូវអារម្មណ៍កោះផ្លូវអារម្មណ៍សត្វមិនផ្លូវរបស់វិញ្ញាណទេផ្លូវអារម្មណ៍សត្វណាអារម្មណ៍សត្វណាយល់ទេផ្លូវអារម្មណ៍កោះផ្លូវអារម្មណ៍កោះมันអាចគិតហេតុផលបានទេគឺថាដឹងរឿងអីដូចខ្ជាអញ្ចឹងគឺដឹងសមតិនិយាយស្អីក៏ដោយគិតតែរឿងប្រយោជន៍ប្រយោជន៍របស់វិញ្ញាណគឺយល់ធម៌ណាហើយអនុប្រយោជន៍របស់កាយហ្នឹងយើងធ្វើអញ្ចឹងទៅបានមានប្រយោជន៍យើងធ្វើអញ្ចឹងទៅចូលគណៈបព្វជិជនទៅបានប្រយោជន៍ចូលអានិនោះទៅបានប្រយោជន៍យើងខ្ពស់មុខខ្ពស់មាត់អីសានសុជាក៏អញ្ចឹងអាមុតសវងក៏អញ្ចឹងអាអាឡែងគូសភាពក៏អញ្ចឹងសត្វអត្តាទាំងអស់ហើយប្រឹងស្ដាប់ទៅហើយស្ដាប់ឲ្យវែងញែកមិនដឹងអាណាអត្តាណាមិនអត្តាចុះនរោដោយគិតពីក្រោយមានន័យថាឲ្យវាភ្លឺណាស់យល់ទេដែលហៅថាផ្លូវអារម្មណ៍ត្រូវគឺផ្លូវអារម្មណ៍មិនមែនផ្លូវអារម្មណ៍មានអត្តាទេមានអញទេយល់ទេផ្លូវរបស់អារម្មណ៍ពួកវិញ្ញាណ
វាវាដឹងជាអារម្មណ៍វេទនានោះវេទនាអារម្មណ៍ហ្នឹងដោយសារភាសានោះប៉ះនឹងទ្វាវិញ្ញាណដឹងភាសានោះជាវេទនាយល់ទេវិញ្ញាណដឹងភាសានោះជាវេទនានៅនឹងទ្វាអារម្មណ៍នោះក៏លោតចូលអញឬកើតលោតចូលឬកើតកើតអារម្មណ៍អញនៅលើផ្លូវអារម្មណ៍តណ្ហាបានកើតមានភ្លាមយល់ទេសុខទាញចូលទុក្ខរញ្ចេញរួចហើយបានដាក់ក្បាលខោបាត់ខោបាត់យល់ទេផ្លូវអារម្មណ៍ខោយល់ទេតណ្ហាជាប្រភពនៃទុក្ខចាញ់គេវិលវល់យល់ទេអញនិយាយនេះគឺនិយាយអំពីកម្មវិធីខាងក្នុងយល់ទេឲ្យហែកដឹងយល់ទេកម្មវិធីខាងក្នុងដូចជាងកុំព្យូទ័រអញ្ចឹងវាដោះគ្រឿងក្រៅហើយវាតខាងក្នុងយល់ទេផ្លូវអារម្មណ៍ផ្លូវអារម្មណ៍ហ្នឹងគឺថាកងបដិច្ចសមុប្បាទហ្នឹងគឺពពុទ្ធសម្ដែងហ្នឹងគឺកងបដិច្ចសមុប្បាទដំបូងយល់ទេបើថាដំបូងដៃហែងកើតមកភ្លាមហ្នឹងជាសត្វសម្បោចអើពីដល់មកបដិច្ចសមុប្បាទហ្នឹងដល់ពេលចាប់ផ្ដើមងាប់ហើយកើតទៀតងាប់គឺធំជាតិហ៎ជាតិជាកងទុកទី11ហ៎ជាតិហើយបានជារៀបជាទីមរណៈមរណៈហើយជាទៀតយល់ទេអត់មកអវិជ្ជាវិញទេយល់ទេមកកងទុកទី11ហ្នឹងហើយទៅទៀតហ៎12ទៀតហ៎ជាតិហើយជារៀបជាទីមរណៈកងទុកទាំង12ហ្នឹងហ៎និយាយពីនិយាយពីប្រូក្រាមរៀបចំដំបងដៃយល់ទេរៀបចំសັດដំបងដៃបំផុតឲ្យមកលេងហ្គេមដោះកងទុកហ្នឹងយល់ទេមិនដឹងអាចុយម៉ាយណាទេអានៅក្រៅក្លាប៉ាយល់ទេដឹងអាចុយម៉ាយណាទេវាកាត់ងំនេះកាត់យើងមកនេះយើងដឹងអាធំកាន់នេះពពុទ្ធក៏អត់និយាយពីណានៅក្រៅក្លាប៉ាដែរយល់ទេព្រោះយើងទាំងអស់គ្នាជាសត្វនៅក្នុងកងទុកនឹងជាប់កងទុកនឹងគេបង្កើតមកដល់អាណាទេគេនោះខ្ញុំខឹងក្តៅក្រហាយអាហ្នឹងអាចង្រៃអាចំរាយអត់មានការងារធ្វើបើឲ្យកុំឲ្យកលាប៉វលអញចាប់រឿងទៅហ្មងវានោះអង្គុយមើលសោចឯងរហូតវាបង្កើតហ្គេមលេងហ្នឹងសោចឯងរហូតយល់ទេបានឡើយឈុំនិយាយរឿងវានោះវាលប់វាហើយថាចឹងចោះអត់ការងារធ្វើមកបង្កើតឯងបានណាយើងនិយាយអំពីកម្មវិធីហ្គេមកម្មវិធីវាតខ្សែអារម្មណ៍ឲ្យបង្កើតសัตว์នោះមកយកមកលេងហ្គេមអញ្ចឹងអញប្រាប់នេះនិយាយពីកម្មវិធីហ្គេមណាកម្មវិធីបង្កើតមនុស្សដំបងដៃមនុស្សនឹងបង្កើតម៉េចយល់ទេកងបដិច្ចសមុប្បាទហ្នឹងហែកវាមើលដោះវាមើលហ្នឹងគឺមើលអាដំបងមិនអាងាប់កើតងាប់កើតហ្នឹងទេអាងាប់ហ្នឹងគឺដាច់ត្រង់ជាតិនោះជាតិជារៀបជាទីមរណៈងាប់ហ่ะយល់ទេមរណៈហើយជាទៀតមកកងទុកទី11 12 14 12យល់ទេអត់មានមកកងទុកទី1វិញទេតែម្ដងគត់យល់ទេអញ្ចឹងអញនិយាយពីកម្មវិធីដែលគេបង្កើតនាងដំបងដៃវាបង្កើតម៉េចយល់ទេ
កម្មដំបងដៃគេផុតនឹងកម្មកម្មបញ្ញាអវជាបញ្ញាកម្មកម្មបញ្ញាសង្ខារាជាហេតុនាំឲ្យកើតសង្ខារសង្ខារគឺប្រតិកម្មយល់ទេសង្ខារគឺមានន័យថាកម្លាំងនឹងកលបវិលនឹងវាវិវលយូរទៅយូរទៅយូរទៅវាកើតសង្ខារាយល់ទេវាប្រតិកម្មសង្ខារាបញ្ញាសង្ខារាជាកងទុកទី2សង្ខារាបញ្ញាសង្ខារាជាហេតុនាំឲ្យកើតវិញ្ញាណអញ្ចឹងហើយគិតទៅចេញពីកលាបមកមានតកម្មមែនណាហើយកម្មហើយកម្មកម្មហើយកម្មហើយប្រតិកម្មប្រតិកម្មហើយកើតវិញ្ញាណអញ្ចឹងវិញ្ញាណជាស្អីគិតទៅគិតដំណើរការមើលដំណើរការកកើតវាមើលដំណើរការវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងកលាបវិលវានៅតែវិលអញ្ចឹងយល់ទេកងទុកទី3កងទុកទី4នាមរូបវិញ្ញាណជាហេតុនាំឲ្យកើតនាមរូបចាប់ដើមចាប់ដើមអីចាប់ដើមយល់សពយល់ទេវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងណោដឹងច្រឡំដឹងព្រោះវាជាខ្សែកម្លាំងហើយរឿងអីវាដឹងអញ្ចឹងមិញហៅច្រឡំដឹងនោះវាដឹងច្រឡំអើវាដឹងវាច្រឡំដឹងហើយវាដឹងច្រឡំយល់ទេវាថាវាសត្វវាដឹងច្រឡំអើវាច្រឡំដឹងវាច្រឡំដឹងតាមពិតវាជាខ្សែកម្លាំងទេខ្សែកម្លាំងមានន័យថាកលាបៈឈប់វិលអស់លីងលក្ខណៈមកកម្លាំងកលាបៈវិលហើយបង្កើតកម្លាំងនេះកលាបៈស្នេហាបុព្វកម្មបបវូវិលខ្លាំងយាយឯងគួយនឹងដាច់កកមាន់ៗៗៗអស់ខ្សែកម្លាំងយល់ទេបានបើកលាបៈឈប់វិលបិទអស់លីងកម្លាំងសភាពកម្លាំងសភាពលក្ខណៈរបស់កម្លាំងអញ្ចឹងអញ្ចឹងសភាពយើងពាល់ត្រូវនេះតាមទ្វារទាំង5ទាំងអស់តាមទ្វារទាំង5ទាំងអស់តាំងពីដុំថ្មធ្ងន់រឹងក្លិនសំឡេងអីទាំងអស់មិនមែនជាលក្ខណៈនៃសភាពកម្លាំងទេជាសភាពលក្ខណៈរបស់ធាតុប៉ុន្តែធាតុពាល់ត្រូវតាមទ្វារផ្សេងគ្នាយល់ទេដុំថ្មហើយនឹងដុំថ្មជារូបអានឹងពណ៌ត្រូវតាមទ្វាភ្នែកដល់ពេលធ្ងន់ពណ៌ត្រូវតាមទ្វាកាយដល់ពេលក្លិនពណ៌ត្រូវតាមទ្វាច្មោះប៉ិនសត្វតាជាលក្ខណៈរបស់ធាតុយល់ទេសភាពកម្លាំងมันអាចខ្លាចជាធាតុបានទេដល់ត្រង់នឹងយើងហ៊ានសន្និដ្ឋានថាវិញ្ញាណយល់សពទេពួកវាអត់អាចខ្លាចជាធាតុបានទេយល់ទេវាយល់សពទេព្រោះសភាពធាតុនិងសភាពកម្លាំងអត់អាចចូលគ្នាបានទេយល់ទេអញ្ចឹងវាយល់សពទេយល់ទេវិញ្ញាណយល់សពឃើញវាមានសបកថាសបកហ្នឹងជាវាឃើញវាមានសបកហ្នឹងគឺឃើញសបកហ្នឹងថាវាហ្មងអត់វាមានវាហើយមានសបកនៅពីក្រៅទេអត់ទេអានោះយើងគិតថយក្រោយវិញទេមិនដឹងប៉ុន្តែម្ចាស់ខ្លួនវានោះយល់សពឃើញវាឃើញរូបយល់ទេឃើញរូបហើយនាមរូបហើយយល់សពបន្តទៀតយល់សពឃើញវាមានភ្នែកមានច្មោះមានសាលាយតនៈយល់ទេទ្វារទាំង5មានទ្វារ
គឺយល់សពហើយយល់សពឃើញមានភាសាតាមទ្វារទាំង5ហ្នឹងក្លិនរសសម្ផស្សហ្នឹងមកយល់ទេកម្មវិធីហ្គេមគេគេធ្វើមនុស្សដបងដៃយល់ទេដឹងតែងាប់ណែវាធ្វើកលាប៉ាក់ហ្នឹងវាវិលមកចេញកម្លាំងហើយរៀបចំប្រូក្រាមមនុស្សដបងដៃអញ្ចឹងមុនដបងគឺយល់សពទេវិញ្ញាណយល់សពទេឃើញមានសបកអាសបកនោះយល់សពទៀតឃើញមានភ្នែកមានច្រមុះមានទ្វារយល់ទេហើយមានហើយយល់សពទៀតឃើញមានភាសាអានោះគឺវិញ្ញាណវាកំពុងតែយល់សពយល់ទេដល់កងទុកទី7ភាសាវិញ្ញាណចាប់ដើមដឹងភាសានោះជាវេទនាប៉ិនអត់ទាន់ភ្ញាក់ណាអត់មិនអត់ទាន់ភ្ញាក់អត់ទាន់អត់ទាន់ងើបពីដេកទេណាអត់ទាន់មិនទាន់ងើបពីដេកអត់ទាន់ដំណើរការដំណើរការជាតិហ៎ធ្វើមនុស្សយុទ្ធនោះយ៉ាងនៅជាតិហ៎យល់ទេអត់ទាន់ដំណើរការបំដំណើរការមនុស្សទេប៉ុន្តែដំណើរការតខាងក្នុងអញ្ចឹងណូមនុស្សកាត់ឲ្យជាតិហ៎កងទុកទី11ហ៎យល់ទេទី11បានរុញមនុស្សនឹងចេញពីក្លាំងមកហើយដាក់ចូលឡានហើយដឹកទៅយកទៅលេងហ៎យល់ទេបន្តមកដៃធ្វើប្រូក្រាមរៀបចំប្រូក្រាមខាងក្នុងវាអត់ទាន់កើតទេកើតតែជាតិហ៎ជាតិកំណើតទៅបានកើតយល់ទេជាតិកងទុកទី11អញ្ចឹងអាមិញមិញហ្នឹងអាយោសពអាងើបពីយោសពហ្នឹងក៏អត់ទាន់ចេញមនុស្សទេចេញមនុស្សនៅជាតិហ៎យល់ទេហើយវិញ្ញាណនោះវាដឹងភាសានោះជាអរងប៉ុន្តែនៅក្នុងកម្មវិធីគេកំពុងធ្វើទេណាអត់ទាន់កើតទេណាកើតតែជាតិនោះយល់ទេហើយភាសានោះដឹងជាអារម្មណ៍ហើយវិញ្ញាណនោះចាប់ដើមភ្ញាក់ក្នុងយោសពយល់ទេវាភ្ញាក់ប៉ុន្តែគេមិនទាន់បង្កើតមនុស្សទេណាមនុស្សអនាតាហ្នឹងកម្មបង្កើតមិនទាន់បង្កើតទេណាបង្កើតនៅជាតិហ៎យល់ទេប៉ុន្តែអារម្មណ៍ភ្ញាក់អារម្មណ៍ភ្ញាក់ឃើញភាសានោះឃើញអីប៉ុន្តែជាប្រូក្រាមគេទៅណាអត់ទាន់បង្កើតចេញជាមនុស្សទេណាគេតប្រូក្រាមហើយបង្រៀនប្រូក្រាមហ្នឹងឲ្យយើងដឹងឥឡូវបពុតប្រែនឹងពៀនហើយអញបរៀនដងយល់ទេមកបំភ្លឺមេរៀនបពុតហ្នឹងមិនបរៀនប្រូក្រាមគេឲ្យមនុស្សយល់មិនយល់ទេដល់ពេលហ្នឹងវាដឹងអាវាដឹងភាសានោះជាវេទនាហើយប៉ុន្តែនៅក្នុងប្រូក្រាមនិយាយទៀតណាអត់ទាន់ដំណើរការណាដំណើរការជាតិយល់ទេខ្សែអារម្មណ៍នោះដឹងជាអឺខ្សែវិញ្ញាណនោះដឹងជាអារម្មណ៍ហើយអារម្មណ៍អញលោតចូលភ្លាមលោតចូលផ្លូវអារម្មណ៍តណ្ហាលោតចូលភ្លាមអាណាលោតចូលតណ្ហាហើយបន្តក្បាលហើយដាក់ក្បាលហើយយល់ទេដាក់ក្បាលមកគិតផ្លូវអារម្មណ៍ខុសយល់ទេផ្លូវអារម្មណ៍ខុសហើយចុះមកក្រមវិញចុះមកក្រមវិញឧបទាននោះទៅឡើងទៅក្បាលចឹងនោះចុះមកក្រមវិញយល់ទេផ្លូវអារម្មណ៍ហ្នឹងនឹងទៅក្បាលសិនទៅគិតទៅចូលអញលើផ្លូវអារម្មណ៍យល់ទេហើយបានចុះមកក្បាលវិញចុះមកក្បាលវិញនៅទ្វារឧបទានចុះមកវិញឧបទានយល់ទេចុះមកវិញភពសិនណាភពតណ្ហាហើយភពតណ្ហាហើយភពតណ្ហាហើយ
អត់តាន់ហើយឧបទានហើយភពអត់តាន់ភ្ញាក់ណាអត់មិនអត់តាន់ភ្ញាក់អត់តាន់ចេញមនុស្សណាមនុស្សជាតិយល់ទេនៅដំណើរការខាងក្នុងតហាញលេងយល់តហាញលេងហាញមិនមែនតែនទេតួអង្គក្នុងហ្គេមគេយល់ទេដោយហាញធ្វើមនុស្សយន្តអញ្ចឹងធ្វើយូរទៅមនុស្សយន្តវាយយកឋានមនុស្សវិញណាហើយនេះឥឡូវនេះហើយគិតយូរអណាមកើតអញចង់ហៅវាយវិញយើងយល់ទេដឹងអណាមកើតយើងមកយល់ទេបើយើងទៅក្រៅកម្មបានទៅហើយប៉ុន្តែទៅក្រៅកម្មមិនបានទៅក្រៅកម្មលាយល់ទេយើងកាត់កម្មមកចេញក្រៅកម្មមិនបានចេញក្រៅកម្មបានអត្តាយល់ទេតែចេញក្រៅកម្មលាយល់ទេចេញអត់បានទេវាតដល់អូភពហើយភពហើយចាប់ដើមអូឧបទានមុនដល់ឧបទានភ្លាមវាចុះពីក្បាលមកណាតណ្ហាហើយក្បាលហើយឧបទាននឹងខ្លួននេះមានន័យថាវិញ្ញាណវាប្រកាន់ថាខ្លួនជាវាអុបាទានក៏អុបាទានតិថិក៏តិថិសកាយតិថិយល់ទេជាប់សកាយតិថិទៀតយើងដោះរួចហើយយើងដោះឲ្យមានផ្លែរំត្រូវហើយអរិយសច្ចៈទី1ពលត្រូវនោះឃើញថាភាសានឹងយើងប្រកាសទេដល់ពេលអញ្ចឹងក៏ដោះតិថិរួចផ្លូវរំត្រូវលែងមានតណ្ហាដាក់ក្បាលមុនតណ្ហាយល់ទេដាក់ក្បាលគិតខុសត្រូវរួចហើយរកឃើញមជ្ឈមបដិបទាហើយយកមករស់មកស៊ីមករស់មកដេកក្នុងទៅលែងតណ្ហាសូម្បីតែរួមភេទក៏លែងកាមតណ្ហាដែរអត់ឲ្យតែអត់មកវិញហើយឃើញអត់វិញរួមភេទមួយប្រែប្រពន្ធយល់ទេវាអត់វិញព្រោះអាក្បាលនៅមុខតណ្ហាអាក្បាលនៅស្កាត់ពីមុខតណ្ហាអានោះតណ្ហាដឹកមុខយល់ហើយផ្លែរំខោហើយយើងស្កាត់មុខតណ្ហាក្បាលស្កាត់មុខក្បាលស្កាត់មុខអាតណ្ហាហ្នឹងស្រត់ចុះមកនៅត្រឹមក្តីត្រូវការយល់ហើយអញ្ចឹងបានវាអត់តណ្ហាហ្នឹងយល់ហើយអត់តណ្ហាលើផ្លែរំទេមិនដោយអានេះកវ័នវានិយាយថាសានសុជាវានិយាយថាអ្នកណាក៏នៅតណ្ហាអេហែងទេនៅតណ្ហាអញនៅតែក្តីត្រូវការទេយល់ទេផ្លូវរំត្រូវហើយស្កាត់ក្បាលនៅពីមុខហើយមានបញ្ញានៅពីមុខហើយដឹកនាំមុខដោយបញ្ញាហើយមានតណ្ហាទៀតតណ្ហាជាប្រភពនៃចាញ់ហ្គេមហើយកុំយកមកដាក់អញ្ចឹងមនុស្សណាក៏មានតណ្ហាអត់ទេផ្លូវរំយើងអស់ហើយយល់ទេគឺថាយើងហ្គេមនេះអាធំជាងគេគឺវែងមិនធំជាងគេគឺស្លាប់នោះទេយាយថ្ងៃសួរតែរឿងស្លាប់ហ្នឹងខ្ញុំជេរគេបាបអត់ស្លាប់កណ្ដាលទៅបាបអត់ស្លាប់ចិត្តទៅបាបអត់បើអញ្ចឹងហើយហ្គេមនេះគឺថាបាបហ្នឹងគឺវែងយល់ទេអាផ្លូវអារម្មណ៍ខុសធំជាងគេគឺមោហៈយល់ទេមិនធំគេធំជាងគេគឺស្លាប់ទេហើយមឹកបើយាយគាត់សួរស្លាប់កណ្ដាលមែនស្លាប់ចឹងរត់ស្លាប់អីបបមានភ្លើងម្រែងភ្លើងបាក់ដៃបាក់ជើង
ស្អីអានោះគេហៅអីអាពីពីងតាបាបអត់អញ្ចឹងយើងយកដឹងថាកម្មវិធីហ្គេមនេះគ្រោះថ្នាក់ជាងគេបំផុតគឺតណ្ហាធ្វើឲ្យមានមោហៈយល់ទេមោហៈមិនមែនស្លាប់ពីងពីងស្លាប់អីទេស្លាប់ម៉ែឯងចុះនរោចចុះអីទេយល់ទេហើយដល់ពេលយើងនិយាយអញ្ចឹងថាអូចុកដាស្លាប់គេទៅក្បាលនៅមុខហ្នឹងគិតខុសគិតត្រូវហ្នឹងអញចកាប្រហែលអស់ចិត្តអប់ឆ្កែព្រំស្លាប់នៅអីចង្រៃគេច្រមយល់ទេបើសិនអាចស្លាប់ចុះនរោចអញ្ចឹងអស់ហេះអញគ្មានបានឡើងថាសួរវិញជាប់នៅហ្នឹងហេះគ្មានបានឡើងទៅអង្គរតកព្រំមិនទេយល់ទេចង្រៃគេបើគិតខុសគិតត្រូវរួចហើយបើត្រូវស្លាប់ដាក់ចោលទៅយល់ទេគ្មានបាបទេគ្មានបាបទៅវាទេវាបាបអត្តាយល់ទេហើយយើងភ្លឺហ្នឹងក្បាលនៅពីមុខហ្នឹងអត់មានវង្វេងទេបញ្ញានៅពីមុខហ្នឹងយល់ទេដល់ពេលចោះទៅវិញក្តីត្រូវការក្តីត្រូវការឲ្យឧបាទានឧបាទានគឺការប្រកាន់របស់វិញ្ញាណថាសបកហ្នឹងគឺជាវាយល់ទេមិនមែនសបកហ្នឹងគឺជាវាហ្មងចោះគេក្តិចមកយើងថាអាហ្នឹងក្តិចអញយល់ទេយើងក៏ថាដែរឧបាទានប៉ុន្តែផ្លូវអារម្មណ៍របស់យើងហួសហើយយល់ទេយើងដោះរួចផ្លូវអារម្មណ៍ហើយដោះរួចទៅថែអស់សកាយទៅថែយល់ទេមានផ្លូវអារម្មណ៍ត្រូវរួចហើយនរោបាត់ទ្វានរោបាត់ទ្វាព្រោះយើងគិតមើលសត្វ8000លានអ្នកសម័យឥឡូវសត្វដែលយល់ធោះបានតែប៉ុណ្ណឹងម្ដងម្ដងមិនឲ្យអត្តភាពទៅຫມិច្ហ្គេមគេយល់ទេគេឲ្យអត្តភាពទៅសត្វដែលមានឱកាសជួបប្រពុតហ្នឹងណាហើយបានស្ដាប់ធោះយល់ហ្នឹងយល់ទេមិនឃើញអញគិតទេបើសណ្ណាប្រឡែងអញត្រឹមត្រូវអញទៅប្រអាមេរិកងាប់ហើយអញទៅប្រថៃងាប់ហើយប៉ុន្តែធ្វើអញឈឺនិយាយអង់គ្លេសកើតយល់ទេដល់ពេលអញ្ចឹងមានបានតណាថាហ្គេមនឹងវាចេះណាស់អញ្ចឹងបានថាអាទឹកលេចលោកអាទឹកអីនោះអាហ្គេមគេគេមានល្បិចកលគេកាន់មកកំលែងវាចូលវាធ្វើដោយមនោសច្ចរិតទៅលទ្ធផលអញសឹងនឹងនិយាយថាកុំគិតរឿងលទ្ធផលនោះយល់ទេសូមបីតែប្តីប្រពន្ធក៏ដោយហើយគិតថាប្តីល្អតែអីចឹងថាកុំអញសឹងថាកុំគិតទៅប៉ុន្តែពិតគិតទៅប៉ុន្តែវាមិនបានដូចយើងគិតទេកម្មជាអ្នករៀបចំលទ្ធផលទេយល់ទេតួអង្គទាំងអស់ត្រូវភ្ញាក់រហូតគឺថាវគ្គណាក៏ដោយកម្មវារៀបចំឲ្យហែងទៅនរោចរហូតអត់ដែលរៀបចំហែងឡើងឋានសួគ៌ទេប៉ុន្តែមកពីហែងតើវាមិនព្រមចុះនរោចនោះគឺដឹងខុសដឹងត្រូវក្នុងកលៈទេសៈអបតកូនចុងក្នុងកលៈទេសៈឥឡូវកូនចុងឲ្យអញធ្វើចុះអញធ្វើទេអាគិតដឹងខុសដឹងត្រូវរួចខ្លួនយល់ទេកម្មរុញទៅបច្ចៈឡោតទៅរកតាអាខុនឡោតប៉ុន្តែដោយសារហើយគិតដឹងខុសដឹងត្រូវធ្វើទៅយល់ទេរួចខ្លួនហើយយល់ទេប៉ុន្តែលទ្ធផលចេញមកដូចអត់ដូចចិត្តឯងទេណាជួនកាលដូចជួនកាលមិនដូចប៉ុន្តែអាដូចក៏ដោយមិនដូចក៏ដោយកម្មរៀបចំទាំងអស់យល់ទេកម្មរៀបចំទាំងអស់អានឹងហើយត្រូវយល់តួអង្គទាំងអស់ជាអ្នកលេងហ្គេមនឹងត្រូវយល់កម្មវិធីហ្គេមគេគេលេងអញ្ចឹងគឺតួទាំងអស់លេងដោយមនោសច្ចរិតអស់លទ្ធភាពទៅ
ដូចអញនឹងជួយអាសង្ឃលេងអញក្តៅក៏ហើយអញចង់ទៅជួយថាជួយអស់លទ្ធភាពតែអាព្រំឯងទៅប៉ុន្តែបាននឹងមិនបានដឹងទេណាកម្មរៀបចំទេយល់ទេប៉ុន្តែអាសង្ឃលេងក៏ត្រូវជួយខ្លួនវាដែរយល់ទេបើវាភ្លើងងាប់ទៅដឹងធ្វើម៉េចគឺថាអ្នកណាក៏ដោយហ្គេមនេះគឺអត្តាហេអត្តរោនេថាហោសត្វទាំងអស់ត្រូវជួយខ្លួនឯងយល់ទេអត់មានអ្នកណាជួយណាទេយើងប្រឹងជួយវាហើយប៉ុន្តែវាអត់ជួយខ្លួនវាធ្វើម៉េចគឺថាហ្គេមនេះហ្គេមជួយខ្លួនឯងហ្គេមនេះតួអង្គទាំងអស់ណាអត់មានប្រកួតជាមួយអ្នកណាទេហ្គេមនេះយល់ទេលេខអុកប្រកួតជាមួយគូប្រកួតទល់មកគ្នាអាហ្គេមមួយនេះគឺប្រកួតម្នាក់ឯងយល់ទេអង្គុយគិតហ្គេមតកវិជ្ជាគិតរត់ដោះកងទុកអាណាកើតមុនអាណាកើតក្រោយស្អីដោះកងទុកដូចអញបញ្យល់មិញហ៎អាវិជ្ជាបង្កើតសង្ខារសង្ខារបង្កើតវិញ្ញាណវិញ្ញាណមកបង្កើតអីយល់សពឃើញមិញដោះកងទុកម្នាក់ឯងហើយប្រយុទ្ធហើយដឹងប្រយុទ្ធមួយអាណាដែរប្រយុទ្ធមួយអារម្មណ៍អញយល់ទេអញ្ចឹងបានពូថាអាណាឈ្នះអារម្មណ៍អញហ្នឹងគឺជាការឈ្នះដ៏កម្រហើយគេជាការឈ្នះដ៏ប្រសើរហើយមនុស្សរងថ្ងៃជិះចង់ឈ្នះគេយល់ទេទៅរើគេមានតែមួយគត់ទៅជួយស្អីក៏ដោយឲ្យជួយរាប់ចាប់តាំងពីជួយឲ្យស៊ីជួយអីអីជួយធ្វើការអត់មានទៅរើទៅសកត់ស្កិនគេទេហ្គេមនេះអត់មានទេហើយទៅរើជិះជាន់គេមិនមែនហ្គេមអត់មានប្រកួតមួយគេផងយល់ទេមានតែឃើញគេល្ងងវាមិនចេះដោះកងតុងទៅជួយពយល់វាយល់ទេប៉ណ្ណរូបភាពមើលទៅដូចហែងទៅហោចង់ឈ្នះវាចឹងដូចអញទៅសង្ឃលេងហោអត់ឈប់ហ្នឹងវាថាអញទៅចង់ឈ្នះវានោះបើពយល់ទៅអត់ទេអញទៅជួយទៅយល់ទេអត់អញមិនភ្លើទេហ្គេមគេលេងចឹងយល់ទេទៅក្រុមទៅជួយអានោះទៅលើសកត់ទេអានោះអត្តាយល់ទេទៅជួយហ្គេមនឹងគិតម្នាក់ឯងប្រយុទ្ធប្រឆាំងជាមួយអារម្មណ៍អញយល់ទេដល់ពេលឈ្នះហើយអ៊ុយឃើញគេល្ងងច្រើននេះទៅជួយវាផងយល់ទេដល់ទៅជួយវាផងវានឹងល្ងើពេកដល់ល្ងើពេកយើងនឹងចង់ទៅជួយមែនតើចុះឡើងចុះឡើងមើលឃើញនឹងភ្នែកនេះដូចយើងចង់ទៅឈ្នះចឹងហើយពួកសមត្ថទេវាឃើញយើងចង់ឈ្នះវាបោឈ្នះបន្តតាមពិតយើងទៅជួយតាយល់ទេយើងអ្នកស្គាល់កម្មវិធីហ្គេមហ្នឹងយើងចង់ឈ្នះមិនហ្គេមហ្នឹងអត់មានឈ្នះពីណាផងយល់ទេទៅចង់ជួយតាត្រូវកម្មវិធីហ្គេមគេគឺជួយអញ្ចឹងហើយបានអ្នកមានរក្សាខ្សត់ហ្នឹងដោយសម្ពុតពត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពើនៅសំបានហើយទៅរកកតិបែបហ្នឹងឯងទៅរកអឺរ៉ុបអត់មានទេមានតែធ្វើម៉េចមីលនែលេខ1ជោគជ័យយល់ទេចង់មានឈ្មោះល្បីធ្វើម៉េចចឹងគ្មានទេអាទៅពីក្រមហ្នឹងអាទៅជួយអ្នកមានរក្សាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពើនៅសំបានហើយគិតបើហ្គេមតកវិជ្ជាហ្គេមតកវិជ្ជាគឺយើងទាំងអស់គ្នាជាតួអង្គហ្គេមអត់មានអត្តាទេអញ្ចឹងពេលហែងធ្វើអីត្រូវគិតទាំងអស់គ្នាបើធ្វើគិតទាំងអស់គ្នាឲ្យតែ
គិតទៅវាមិនឃើញរួចទៅវាអត់រួចអានោះខុសហើយយល់ទេខុសហើយដោយតែហែងចង់មានជាងគេហែងធ្វើម៉េចតែមើលហែងហែងមានកណ្ដដបងទឹកមួយហោះឲ្យមនុស្សទាំងអស់មានលើគេទាំងអស់គ្នាមនុស្ស8000នាក់មានលើគេបងឯងមើលហែងមានដបងទឹកមួយមើលធ្វើហួចឯងអត់ការទេអានឹងខុសតកវិជាមានតែខុសហើយយល់ទេខុសហើយប៉ុន្តែបើហែងជួយឲ្យគេបានមានស៊ីមិនចែកទេក្នុងយល់ធនរបស់គ្នាបានឯងបានយល់ទេហើយហើយមានដបងទឹកធ្វើមើលបងបានបើធ្វើឲ្យមានជាងគេលើសគេល្បីជាងគេទៅណាមានមុខមានមាត់ជាងគេធ្វើមិនអាចយល់ទេអញ្ចឹងឲ្យតែខ្លួនឯងមានអារម្មណ៍ចង់មានមុខមានមាត់ល្បីលើសគេលើសឯហ្នឹងត្រូវដឹងតែខ្លួនឯងខុសហើយខុសឯងខុសកម្មវិធីហ្គេមនេះខុសហ្គេមតកវិជានោះយល់ទេហ្គេមតកវិជានឹងត្រូវគិតហេតុផលគឺថាស្អីដែលទៅមិនរួចគឺខុសហើយយល់ទេហើយទៅមិនរួចផងមានដបងទៅហើយទៅមិនរួចទៀតមិនខុសហើយហើយឥឡូវពិភពលោកដើរក្នុងផ្លូវខុសចឹងសក់យើងត្រូវតែលើសគេខ្មែរយើងឯងឥឡូវចូលវប្បធម៌នឹងមកឯងយើងធ្វើមិនជួយប្រទេសយើងឲ្យឬចម្រើនឲ្យលើសគេជួយសារពួកមីប្លងវកញ្ញាផងឲ្យវាលើសគេអីសក់ខ្មែរយើងផ្សាយវប្បធម៌យើងទៅក្រៅវប្បធម៌ចុះនរោទេយល់ខ្មែរយើងកុំចង់វប្បធម៌ចុះនរោទេអញ្ចឹងឲ្យតែខុសទាំងអស់ឲ្យតែខុសឯងនឹកឃើញកលាបៈតាំងមើលបើវាខុសហើយតាំងខ្សែកលាបៈនោះទោះបីឯងឃើញជាធាតនេះឯងដឹងជាធាតក៏ដោយប៉ុន្តែពិភពលោកនេះអត់មានធាតមួយម៉ូលេគុលឲ្យឯងយកមកធ្វើទេឯងទោះបីយល់សពឃើញធាតក៏ដោយឯងយកកម្លាំងកលាបៈនោះកម្លាំងធាតនោះយកមកធ្វើដល់ពេលឯងធ្វើខុសធ្វើអាខាងខុសអាធ្វើទៅមិនរួចបញ្ជាក់ហើយបញ្ជាក់តកវិជាឲ្យហើយចង់មានលើសគេទៅមិនរួចអើយតែធ្វើអាស្អីទៅមិនរួចឲ្យតែហែងមានដបងទឹកហើយធ្វើមិនរួចអានោះខុសហើយយល់ទេខុសតកហែងមានដបងទឹកហើយធ្វើមិនកើតទៀតហើយធ្វើមិនឲ្យស្រុកហែងឈ្នះគេស្រុកជើងឈ្នះគេសបាយដល់ពេលអញ្ចឹងគេមិនគេអត់ឈប់វិញគេមិនឈ្នះជាងវិញចុះឡើងចុះឡើងបាយផែនដី100លានផែនដីទៀតនៅអញ្ចឹងនៅហើយជ្រះអញម្ដងអញ្ចឹងឯងម្ដងមិនចាប់ទេឲ្យអានោះអាសាំងលេងឲ្យតលេងអីអីចាញ់ប្អូនគឺមិនប្រងអត់តដេកបានអត់តដេកទោះអញឈ្នះធ្វើអញ្ចឹងងាប់អានោះអត់តាយល់ទេហើយចុះបើហែងចង់តែឈ្នះចុះបើប្អូនចង់ឈ្នះហែងវិញមិនដេកទេតើព្រឺវាអត់គិតបានទេអត់គិតពីចិត្តគេចិត្តយើងបានទេព្រោះវាមិនមែនជាវិញ្ញាណវាជាអារម្មណ៍អញយល់ទេអញ្ចឹងក្នុងកម្មវិធីហ្គេមគេនេះទៅរស់នៅឲ្យត្រូវមុនដំបូងគេគឺរស់នៅឲ្យត្រូវនឹងរបស់មួយដែលមានវិញ្ញាណដើម្បីព្រមឲ្យរស់នៅត្រូវនឹងរបស់មួយដែលមានវិញ្ញាណទាល់តែស្គាល់ទាល់តែយល់ធម៌ទាល់តែយល់ដំណើរកកើតលោកីមកបានហែងចាប់ផ្ដើមស្គាល់ខ្លួនឯងដល់ពេលហែងស្គាល់ខ្លួនឯងអញ្ចឹងណាក្នុងអារម្មណ៍យល់ហែងនិយាយពីស្អីក៏ដោយតែហែងថ្ពេចរកអត្តភាពវាមិនឃើញនិយាយមិនកើតទេយល់ហើយមានន័យថាហែងចាក់ចេញពីអវិជ្ជាហើយលែងលប់ហើយហួងថ្ងៃខ្ញុំស្អីអត់ដឹងអត់ដឹងខ្ញុំអត់ដឹងហើយផ្លូវត្រូវផ្លូវអីត្រូវផ្លូវទៅជួអាចផ្លូវទៅណាអត់ដឹងអត់ដឹងចេះថានិយាយ
ហើយបរិញ្ញាបត្រពេញពេញសាលារាល់ថ្ងៃហ្នឹងអញចេតនាឃើញមិនសមបានបាយស៊ីទេទៅរៀនចុងធ្វើគ្រូពងៀនហើយពងៀនឡប់ហ្នឹងយល់ទេហែងរៀនអីមួយទៅស្គាល់អត្តភាពអាហ្នឹងផ្លូវត្រូវហែងគិតអត្តភាពផ្លូវត្រូវផ្លូវស្អីណាគិតឲ្យឃើញយល់ទេគឺថាតតាហែងស្គាល់ខ្លួនឯងសិនតែអត់ស្គាល់ខ្លួនឯងមិនស្គាល់អត្តភាពផ្សេងផ្សេងមកកណោឈួតបណ្ដោយបើពុតថានៅក្នុងអាមជាទេយល់ទេហើយក្មួយគិតមើលទៅពូមកបំភ្លឺអាហ្នឹងតើពីណាឲ្យអាចបំភ្លឺរឿងហ្នឹងកើតហើយគិតមើលចុះពូអត់រៀនប៉ុណ្ណឹងពូអត់រៀនពីគ្រូណាប៉ុណ្ណឹងហើយហេតុអីបានពូបំភ្លឺបានអ្នកមានបណ្ឌិតអីហេតុផលយល់ទេហេតុផលជាផោះតាងអាហ្នឹងជាផោះតាងអ្នកមានបណ្ឌិតអីពូចិត្តបានធានណាណាពូថាយ៉ាងយូរបំផុតយ៉ាងយូរបំផុតខ្មែរយើងថាដាច់មកខាលមកថោះចាំដាច់មកខាលមកថោះមកថោះសិនទៅអាបើដាច់មកខាលមកថោះសិនចូលរោងរោងនៅមួយខែជាងទៅណាចូលចូលតាមខ្មែរដាច់រោងនឹងយ៉ាងយូរបំផុតប៉ិនបើពូមើលតាមវេទនាលើកាយរបស់ពូពូថាមុននឹងផងប៉ិនបើថាដាច់ខ្លាំងបំផុតដាច់រោងដាច់ថោះចូលរោងហ្នឹងហើយហើយរោងហ៎ខ្មែរយើងថារោងទឹកធំណាខ្មែរលឺអាយសួរចាចាក៏រោងទឹកធំណាអញដឹងទេវើយដល់ថ្ងៃយល់ធွာរត់មកពេញចការទេឥឡូវពេញចការទេអញថាទៀតណាណែនទៀតណា